បាទជំរាបសួរខ្ញុំបានសន្និសីទថ្ងៃនេះមានចេញវីដេអូមួយគឺស្ដីពីការដំឡើងសោខ្មែរនៅលើទូរស័ព្ទដៃ smartphone អញ្ចឹងសូមតាមដានទាំងអស់គ្នាយើងចូល Play Store ហើយវាយពាក្យខ្មែរម៉ែคีย์บอร์ดនេះចឹងវាឲ្យយើងជ្រើសរើសតែយើងយកមួយណាដែលល្អអញ្ចឹងវាចាន คีย์บอร์ดខ្ញុំទីតឡើងរួចហើយនេះយកคีย์บอร์ดមួយនេះខ្មែរនេះអញ្ចឹងបងប្អូនយកអានឹងទៅគឺតឡើងមកឥឡូវខ្ញុំទៅឡើងចាំមកវាបើញសិនคีย์บอร์ดនេះគឺคีย์บอร์ดខ្មែរគឺពេលយើងទៅឡើងទៅវានឹងចេញជាសោះខ្មែរហើយពេលយើងជាប់វាទៅអញ្ចឹងវីដេអូខ្ញុំនឹងបង្ហាញឲ្យគុំភ្លេចថាគុំភ្លេចជួយ Subscribe Channel សំពិសិតខ្ញុំផងដើម្បីឲ្យខ្ញុំបានបង្ហាញបងប្អូនតើវាឡើងរួចហើយចុចលើវាមកមួយយកពាក setting អូខេយកនេះវាឲ្យមើលតាមនេះបងចុចមើលនេះឲ្យមើលតាមនេះយើងចុចតាមវាទៅប៉ុណ្ណឹងទេយើងពេលនេះខ្ញុំតឡើងរួចហើយចាំមើលខ្ញុំជួយសក់ខ្មៅមើលខ្ញុំដូចជាផ្ញើសារអញ្ចឹងចុះចុចអេឃើញសក់ខ្មៅដែរហ៎សក់ខ្មៅពេលនេះសក់ខ្មៅគឺវាចាញ់ដំណើរការហើយយើងចុចសម្រាប់នៅលើ YouTube ឬក៏ក៏មានមីសេចមកក៏ឃើញដែរបើយើងអត់ដាក់ទេគឺវាចេញជាប្រអប់អញ្ចឹងអរគុណសម្រាប់ការតាមដានវីដេអូនេះហើយសង្ឃឹមថាមិត្តភក្តិទាំងអស់គ្នានិងបងប្អូនពួកម៉ែទាំងអស់គ្នាជួយ Subscribe Channel សន្តិសិទ្ធផងបាទអរគុណ